lời nhưng mà dùng bài mơ mới bia được nông năng miền ấy đấy bạn số đấy bông ổn ở nàyថ្ងៃនេះខ្ញុំមកបើកជាមួយនៅវ៉ាន់ដែលខ្ញុំកំងមកពីស្រុកក្រៅបាទហ្នឹងឯងវ៉ាន់ហ្នឹងគឺជាស្រោមទូរស័ព្ទខ្ញុំកំងមករយៈពេល3ថ្ងៃមកដល់ស្រុកខ្មែរបាទអីវ៉ាន់ហ្នឹងនេះ case ទូរស័ព្ទណា Oppo Reno 2ដែលតម្លៃវាមួយតែ 84.28 បាតទេអញ្ចឹងគុណជាលុយខ្មែរអាចត្រឹមតែ84បាតដល់បងប្អូនជំនួយគុណទាំងអស់គ្នា84នឹងថា85ចុះថៃ$1អញ្ចឹងតម្លៃវា$2.30 សេននេះបានអញ្ចឹងថា$2.30 សេនហ្នឹងហើយបងប្អូនទាំងអស់ដល់គ្នាតម្លៃវារៀងធូរដែរលើខ្ញុំយើងបើកមើលវានៅក្នុងហ្នឹងមានអីដែរនិយាយពីការវាខ្ចប់វិញគឺស្អាតមែនតើបងប្អូននេះក៏ពិតតែស្រោមទូរស័ព្ទមួយប៉ុន្តែគេខ្ចប់មកធ្វើឲ្យរបស់យើងដូចមានតម្លៃហ្មងបងប្អូនអ្នកគ្នាការវាខ្ចប់គឺល្អសុវត្ថិភាពហ្នឹងអញ្ចឹងមួយទៀតបងប្អូនចង់ចេះឬក៏ចង់ដឹងពីរបៀបនៃការកំងឲ្យបានពីស្រុកក្រៅបងប្អូនអាចតាក់ទងមកខ្ញុំបានខ្ញុំណែនាំក៏ដូចជាបង្ហាញពីរបៀបកំងនឹងជូនបងប្អូនទាំងអស់គ្នានេះបងប្អូនស្រោមទូរស័ព្ទស្អាតទេតើបងប្អូនទាំងអស់គ្នាស្អាតបាទបើយើងចែកដាក់មកនេះបាទនេះស្រោមទូរស័ព្ទបងប្អូនទាំងអស់គ្នាស្អាតរឹងមែនតើបងប្អូនMonster ទៀតបាទហ្នឹងហើយស្អាតមែនទែនខ្ញុំដាក់ជាមួយទូរស័ព្ទខ្ញុំនេះត្រូវតែហ្មងបាទកំងមកមានខុសទេបងប្អូនទាំងគ្នាត្រូវហ្មងស្អាតមែនទែនបាទបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាចង់បានអីវ៉ាន់ធូរថ្លៃអីវ៉ាន់មានគុណភាពតម្លៃសមរម្យដែលខ្ញុំកំងមកពីប្រទេសថៃប្រទេសចិនផ្ទាល់លក់ជូនបងប្អូនទាំងគ្នាក្នុងតម្លៃសមរម្យនឹងឲ្យអាចឆាតចូល page ឬក៏តាក់ទងតាមលេខទូរស័ព្ទដែលមានលើអេក្រង់នឹងបានបងប្អូនខមមិននៅក្នុងវីដេអូនេះដាក់ពាក្យថាអូខេខាងខ្ញុំនឹងបញ្ចុះតម្លៃពិសេសជូនបាទហើយមួយទៀតបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាចង់ចេះពីរបៀបកំងឲ្យបានពីប្រទេសចិនប្រទេសថៃបងប្អូនទាំងអស់គ្នាអាច comment ក៏ដូចជាឆាតចូល page ខាងខ្ញុំនឹងបង្រៀនតាំងពីដើមរហូតដល់ចប់រហូតដល់ចេះតម្លៃអត់បញ្ហាបងប្អូនទាំងគ្នាបងប្អូនចង់ជូនខាងខ្ញុំប្រហែលក៏បានដែរអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាសុខសប្បាយទាំងអស់គ្នាបាទ